Wall gitu ya. Oke, nang ai. Nang ai mien apa nang ai hay mà chốt vía nang mien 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 mang cái chóp. Mơ rọ mơ mùi pi. Ok. Hay ni ơ 7 pô sát mien tên bạn. សួស្តីអ្នកនាងសូមស្វាគមន៍មកកាន់ឆ្នាំ HD បាទគឺថ្ងៃនេះវានចូលកប់កប់តែម្ដងបាទឃើញអ្នកនាងបានឃើញអញ្ចឹងជឿនមែនទែនបាទឥឡូវខ្ញុំទៀតខ្ញុំមករីវីវអ្នកនាងមើលវានមួយមួយបាទឃើញឃើញហ្នឹងអ្នកនាងឥឡូវយើងមើលចាប់ពីដំបូងបាទអានេះគឺពងស៊ីម៉ាំងបាទអូច្រឡំអានេះលូទឹកអ្នកនាងលូទឹកហ្នឹងអីស្ទះលូស្ទះអីយកហ្នឹងអាចជំនួសបានមែនស៊ីម៉ាំងម៉ូតូអ្នកនាងគឺទៅស៊ីម៉ាំងឡានឃើញអានេះ7ពណ៌ស្អាតមែនទែនបាទកញ្ចក់បាទឃើញនេះឃើញខ្ញុំហ្នឹងឃើញអូខេនេះកញ្ចក់របស់អូតូកូពីបាទឃើញហើយបូមនេះស្អាតមែនទែនអ្នកនាងឃើញបូមនេះគ្នានេះតម្លៃវាគង់ជា900បាទអ្នកនាងហើយនេះដូចជា800ទេឃើញស្អាតយ៉ាងម្នាក់ហើយនេះបូមកែបហ្នឹងហើយចូលមកវិញអ្នកនាងបូមកែបលក់ដាច់មែនទែនហើយអ្នកដែលកំងបូមកែបហ្នឹងឯងខលមកលេងខ្ញុំផងឬក៏ឆាតាមเพจលេងម៉ូតូអ្នកនាងចូលតាមហ្នឹងមកគឺឃើញហើយបូមកែបបាទបើកែបអូតូដូចខ្ញុំធ្លាប់ review អញ្ចឹងតែនេះឈុតថែមលេង A15 ហ្នឹងហើយរឿងថែមខ្មាច់បន្ថែមបោះ A15 ខេបតមកទៀតនេះយោប្រាំងបាទយោប្រាំងបូមថ្លៃខ្ទង់ជា400ជាងអ្នកនាងមាសអាប់មែនទែននេះតែប៉ុណ្្នឹងឯណាហេហើយនេះគាត់យកមកឈុតនេះដែរនេះឈុតលេងកប៉ែនប្រាំងមុខបាទបោះត្រីមនិយាយទៅគ្រប់ម៉ូតូដែលអាចលេងកប៉ែនមុខបានគឺមានដុំនេះចាប់ហ្នឹងឃើញទេត្រីមវែលទីមសុខភាពអីហ្នឹងឯងដាក់ត្រូវឈុតកប៉ែនមុខហ្នឹងអ្នកនាងមានអានេះមកគូបូមអំពងបូមមានកប៉ែនប្រាំងមាសហើយឈុតខ្ចៅរបស់ Rambo នេះនេះឈុតរបស់វាហ្នឹងហើយមានតំណប់ផ្លូវមកគូហើយមានអានេះមួយដុំហើយប្រាំង Rambo នេះមួយអ្នកនាងពណ៌នេះពីរនេះពណ៌ដូចគ្នាគឺគេហៅពណ៌ប្រភេទហ្នឹងឯងពណ៌ប្រភេទហើយមានតែប្រាំងនេះឈុតនិយាយទៅមួយឈុតនេះខ្វះតែផ្លូវឯងអ្នកនាងពេញផ្លូវបន្ថែមមួយទៀតគឺយើងអូខេតែម្ដងបាទហ្នឹងឯងខ្វះតែផ្លូវទេហើយនេះសាក់ស៊ីបាទសាក់ស៊ីនេះ1000ជើងអ្នកនាងអូខេពីវ៉ាន់មានប៉ុណ្ណឹងឯងអ្នកនាងហើយក៏មានអាម៉ូតូដែរបាទអាម៉ូតូនៅខាងក្រោយខ្ញុំជាមួយខ្ញុំឲ្យគេរៀបរាប់ពីអាម៉ូតូរបស់ MSX ហ៎គេធ្វើវីដេអូចូលគ្នាតែម្ដងបាទពីវីវ៉ាន់មានកប់កប់តែម្ដងបាទគេហើយហ្នឹងយើងចូលមើលអាវ MSX របស់គ្នាអូខេហ្នឹងឯងអ្នកនាងនេះគឺជាអាវ MSX បាទអូខេយកមកបងសួរមួយមួយអានេះតែនេះគេចាប់ហើយណាដែរអត់ជាហៀងទេបងជាហៀងវាបាទអូខេនេះក៏ជាហៀងដែរនេះជាហៀងដែរនេះអាវជាហៀងក្រោយអាវជាហៀងក្រោយមួយឈុតនេះហ៎បាទវាមានគូវាហ្មងអូខេបាទវា016ចុះនេះហ្នឹងក៏ជាហៀងដែរបងជាហៀងដែរបាទសុទ្ធជាហៀងរបស់អាវអានេះក្រោយជាក្រោយហ្មងនេះគូវានេះណាបាទអូនេះក៏ទៅក៏ទៅមុខបាទអូខេអាវរបស់016ហ្នឹងមានច្រើនពណ៌ទៀតនេះបោះ016ហ៎បាទចាប់016ឡើងគឺបានអូ016ឡើងគឺដាក់ត្រូវអ្នកនាងនេះនឹងកន្លែងស្ពល់នេះកន្លែងស្ពល់វាអូខេហ្នឹងហ្នឹងឯងមានតែប៉ុណ្្នឹងឯងហើយមកឈុតវាហ្នឹងមានម៉ាងកញ្ចប់មើលរាប់មក1 2 3 4 5 6 7 8 9 10 1 2 3 4 4ហ្នឹងឯង14មុខអ្នកនាងហើយមានខ្វះអត់អាហ្នឹងអូខេគ្រប់តែម្ដងអូខេហើយអ្នកមកអូខេហ្នឹងឯងអ្នកនាងហើយវីដេអូនេះខ្ញុំបញ្ចប់ប៉ុណ្្នឹងឯណាហើយហ្នឹងឯងចប់ហើ
สำหรับเนี่ยได้มันต้องมันตับใกล้บาดตรงเราจะตับใกล้สนามในมวยพองบาดโอเคยืนหนึ่งจุกเนียนเอาวีดีโอบันต่อเทียนนั่งแบบเมียนไปไกลโอเคขอบคุณบ๊ายบายเมฆเอ้ยปรับพองปรับเนียงพองท่าขยมเนื้อหยุบทั้งไงเงียบเพลิงรอเล็กแต่